ទៅទៀតជំងឺសើស្បែកជំងឺសើស្បែកនេះបង្កឡើងដោយសារមេរោគដែលបំផ្លាញទៅដល់កោសិកាស្បែកជំងឺសើស្បែកមានច្រើនប្រភេទជំងឺសើស្បែកភាគច្រើនកើតឡើងដោយសារខ្វះសារជាតិវីតាមីនដើម្បីចិញ្ចឹមកោសិកាស្បែកដូច្នេះយើងត្រូវតែផ្ដល់ជីវជាតិវីតាមីនឲ្យបានគ្រប់គ្រាន់ទៅក្នុងការចិញ្ចឹមផ្គត់ផ្គង់ដល់កោសិកាស្បែកត្រូវរក្សាអនាម័យឲ្យបានអយើងមិនត្រូវអេះនៅតំបន់ណាដែលមានការរលាកស្បែកដែលអាចធ្វើឲ្យរលាកកាន់តែខ្លាំងត្រូវប្រើអាហារបំប៉នឲ្យបានលឿនទីបំផុតរហូតដល់គ្រប់យ៉ាងនៃជំងឺបានជាសះស្បើយបងប្អូនត្រូវតបដាក់ខាត់សាគូមិនអាចហូបបានទេសាច់មាន់ទាគ្រឿងសមុទ្រម្សៅផ្អាប់ពពក់អាហារផ្អាប់សាច់អត់ឈាមអាហារកែច្នៃជំងឺប្រភេទនេះអាចឆ្លងពីម្ដាយទៅកូនហើយធ្វើឲ្យទារកមានការប៉ះពាល់ដល់សរីរាង្គរបស់កូនដូចជាភ្នែកឬក៏សរីរាង្គផ្សេងៗទៀតដូច្នេះម្ដាយដែលកើតជំងឺនេះត្រូវប្រយ័ត្នឆ្លងទៅកាន់កូនព្រោះជំងឺសើស្បែកនេះវាអាចឆ្លងតាមរយៈការប៉ះពាល់